ពេលនេះបងមិនដឹងទេថាអូនកំពុងតែគិតអ្វីអ្វីដែលបងដឹងនោះគឺអូនកំពុងតែចង់ចាកចេញពីបងហើយបងពិតជាទទួលយកមិនបានទេទៅណាសន្យាមិនចោលគ្នាស្រឡាញ់គ្នាមួយជីវិតម្ដេចក៏នៅថ្ងៃនេះអូនប្រែផ្លាស់ប្ដូរចិត្តគិតចង់ចែកផ្លូវគ្នាដែរឬមកពីបងប៉ោឡែក្រែងអូនកែប្រែបងហើយតើឬមកពីបងគ្មានការងារធ្វើទើបអូនស្នេហ៍មិនបានយូរចង់ដឹងថាមនុស្សប្រមាថណាដែលអូនប្រាថ្នាជាគូឆ្លើយប្រាប់បងផងបងចង់ផ្លាស់ប្ដូរតាមដំឬការរបស់អូនឲ្យបងធ្វើជាមនុស្សបែបណាចាប់រាប់មកចុះស្ងួនបើសិនជាបងធ្វើមិនបានចាំអូនផ្ដាច់ការតាក់ទងពីបងដើម្បីអូនបងលះបងអស់ហើយនៅតែជីវិតមួយទេគឺបងទុកសម្រាប់មើលថែអូនចោលគ្នាស្រឡាញ់គ្នាមួយជីវិតម្ដេចក៏នៅថ្ងៃនេះអូនប្រែផ្លាស់ប្ដូរចិត្តគិតចង់ចែកផ្លូវគ្នាដែរឬមកពីបងប៉ោឡែក្រែងអូនកែប្រែបងហើយតើឬមកពីបងគ្មានការងារធ្វើទើបអូនស្នេហ៍មិនបានយូរចង់ដឹងថាមនុស្សប្រមាថណាដែលអូនប្រាថ្នាជាគូឆ្លើយប្រាប់បងផងបងចង់ផ្លាស់ប្ដូរតាមដំឬការរបស់អូនឲ្យបងធ្វើជាមនុស្សបែបណាវាចាប់រាប់មកចុះស្ងួនបើសិនជាបងធ្វើមិនបានចាំអូនផ្ដាច់ការតាក់ទងចង់ដឹងថាមនុស្សប្រមាថណាដែលអូនប្រាថ្នាជាគូឆ្លើយប្រាប់បងផងបងចង់ផ្លាស់ប្ដូរតាមដំឬការរបស់អូនឲ្យបងធ្វើជាមនុស្សបែបណាវាចាប់រាប់មកចុះស្ងួនបើសិនជាបងធ្វើមិនបានចាំអូនផ្ដាច់ការតាក់ទងមនុស្សប្រងបែបណាដែលអូនចង់រៀបការយកជាគូអនាគតគេមនុស្សយ៉ាងម៉េចជាមនុស្សល្អឬអត់